Radio Free Asia. មន្ត្រីជាន់ខ្ពស់បកកណ្ដាលអំណាចបានដឹងថាលោកជាស៊ីមត្រូវបានបញ្ជូនទៅព្យាបាលជំងឺនៅប្រទេសវៀតណាមចំនួន5ថ្ងៃមកហើយលោកសខេមានប្រសាសន៍ពីស្ថានភាពជំងឺរបស់លោកជាស៊ីមមេដឹកនាំបកកណ្ដាលអំណាចក្នុងវ័យជាង80ឆ្នាំលោកជាស៊ីមបានប្រកាសសិទ្ធិឲ្យលោកសាយឈុំកាន់ការជាប្រធានស្ដីទីប្រសិទ្ធិអស់ជាច្រើនខែមកហើយខ្ញុំរ៉ាន់សំណាងវិទ្យុអាស៊ីសេរីភ្នំពេញ។